ឯកសារចិនបានបញ្ជាក់ឲ្យដឹងថាភូមិខ្មែរសម័យនគរភ្នំព័ទ្ធជុំវិញដោយកំពែងធ្វើអំពីដីមានគូទឹកឬស្រះធំធំព័ទ្ធជុំវិញដែលមានចិញ្ចឹមក្រពើជាច្រើនផងនៅក្នុងបរិវេណភូមិមានស្រះទឹកសម្រាប់ប្រើរួមគ្នាផ្ទះសង់អំពីឈើបន្តើតខ្ពស់ផុតពីដីហើយប្រក់ស្លឹកមនុស្សនៅអាណាចក្រភ្នំច្រើនមានសម្បល់ខ្មៅសក់រួចអង្គាដីច្រើនលែងខ្លួនទៅទេអ្នកស្រុកធម្មតាស្លៀកសរុងឬសំពត់អំបោះដើរជើងទៅទេឯអ្នកមាននឹងមន្ត្រីស្លៀកសំពត់សំឡុយឬចងក្បិនសំពត់ចរបាត់មានពាក់ស្បែកជើងផងទាំងអស់គ្នានិយមចោះត្រចៀកដើម្បីពាក់ក្រវិលរយ៉ាទុំហ៊ូប្រសាលត្រចៀកគេចូលចិត្តលេងល្បែងប្រជល់មាន់ប្រជល់ជ្រូកហើយមានការប៉ិនប្រសប់ក្នុងជំនាញសិប្បកម្មត្បាញរវៃសូត្រអំបោះនិងជាងចម្លាក់ប្រាក់ស្ពាន់ជំនាញជាងទងធ្វើគ្រឿងអលង្ការថែមទៀតផងមនុស្សនៅអាណាចក្រនគរភ្នំត្រង់ណាស់មិនមានចិត្តលោភលន់ហើយមិនចេះលួចទេបើមានទំនាស់ឬក្តីក្តាំងកើតឡើងគេចូលចិត្តប្រើវិធីអស្ចារ្យដើម្បីរកសេចក្តីពិតកាលណាមានបាត់របស់អ្វីមួយគេយកបាយពំនូតទៅដាក់នៅចំពោះព្រះភ័ក្ត្រទេវតារួចគេបួងសួងសុំឲ្យព្រះអង្គជួយបង្ហាញមុខជន់ទុច្ចរិតស្អែកឡើងគេយកបាយពំនូតនោះឲ្យអ្នកជាប់សង្ស័យបរិភោគគេជឿថាអ្នកដែលបានប្រព្រឹត្តបាត់ល្មើសនឹងមានឈាមហូរចេញពីមាត់ជាក់ស្ដែងឯអ្នកសុចរិតវិញអាចទំពាបាយពំនូតនោះបានដោយស្រួលម្យ៉ាងទៀតបើមានជនជាប់ចោទពីបទផ្សេងផ្សេងគេឲ្យជននោះអត់បាយ3ថ្ងៃរួចតម្រូវឲ្យជននោះលូកយកវត្ថុផ្សេងផ្សេងមានពងមាន់ឬជញ្ជៀនចេញពីឆ្នាំងឬខ្ទះទឹកកំពង់ពុះឬត្រូវកាន់ពូថៅឬច្រវាក់ដែលដុតឡើងក្រហមហើយឲ្យដើរបានពីជំហានបើមានកំហុសមែនដៃជននោះនឹងរលាករលួយផ្ទុយទៅវិញបើមិនបានប្រព្រឹត្តខុសគឺគ្មានសៅមងអ្វីទាំងអស់នៅអាណាចក្រភ្នំគេមិននិយមធ្វើគុកដាក់មនុស្សទេបើកាលណាមានកំហុសស្រាលគេពិន័យជនមានទោសតែបើមានកំហុសធ្ងន់ថ្នាក់អក្រិតវិញគេយកជននោះទៅឲ្យក្រពើស៊ីឬសត្វសាហាវស៊ីតែម្ដងក្នុងរយៈពេល3ថ្ងៃបើសត្វនោះវាមិនស៊ីទេគេចាត់ទុកថាអ្នកនោះគ្មានកំហុសហើយលែងឲ្យរួចខ្លួនវិញដោយសារបានទទួលឥទ្ធិពលឥណ្ឌាដល់ទៅ2ដងគឺនៅដើមសតវត្សទី1និងដើមសតវត្សទី5របបនយោបាយរបស់អាណាចក្រភ្នំគឺរាជានិយមតាមបែបឥណ្ឌាមហារាជមាននាយជាស្ដេចចក្រវាលឬក្រុងភ្នំសោយរាជលើអាណាចក្រដែលមានសាមន្តរដ្ឋឬរដ្ឋចំណុះជាច្រើនក្នុងនោះមានទាំងសាមន្តរដ្ឋជាឡាទៀតផងព្រះរាជាគង់ក្នុងព្រះរាជវាំងដែលមានដំណាក់ច្រើនជាន់មានរបងជុំវិញក្នុងពេលប្រទានសវនាការព្រះអង្គទ្រង់គង់ផ្ទាល់លើព្រះតេនប្តីជង្គង់ឆ្វេងបញ្ឈរជង្គង់ស្ដាំដោយកាយវិការរូបចម្លាក់ស្ដេចគំលងសប្ដថ្ងៃមានទៀនមាសនិងផើងមាសដុតឈើក្រអូបដាក់លើកម្រាលពីខាងមុខហើយមានរូបព្រះរាជសង្ហាតម្កល់នៅចន្លោះកណ្ដាលទៀនមាសនោះផងព្រះរាជាទ្រង់យាងទៅណាមកណាដោយដំរីដែលមានក្បួនដង្ហែឥតធិដ្ឋពីនាម៉ឺនសពមុខមន្ត្រីនិងស្រីស្នំបរិពារផងពុនដាសម័យនោះត្រូវបង់ជាមាសប្រាក់គុជឬក៏គ្រឿងក្រអូបផ្សេងផ្សេងសម័យអាណាចក្រភ្នំជាសង្គមមេនិយមគេទុកស្រីជាធំនៅក្នុងគ្រួសារផងនិងនៅក្នុងសង្គមផងក្នុងការកសាងគ្រួសារគឺស្រីដណ្ដឹងប្រុសកំពង់ផែសំខាន់របស់អាណាចក្រភ្នំគឺអូកែវស្ថិតនៅខាងត្បូងភ្នំបាទខេក្នុងដែនដីកម្ពុជាក្រោមសព្វថ្ងៃលើតំបន់ស្ថានីយ៍បូរេប្រវត្តិសាស្ត្រសម័យយុគថ្មរំលីងដែលអ្នកដើរសមុទ្រជាតិឥណ្ឌាបានស្គាល់តាំងពីយូរលង់ណាស់មកហើយកំពង់ផែនេះមិនមែនគ្រាន់តែទទួលសម្ពើធំធំពីប្រទេសចិនម៉ាឡាយូនិងឥណ្ឌាប៉ុណ្ណោះទេព្រមទាំងបានទទួលនាវាសមុទ្រធំធំដែលដឹកទំនិញមកពីចក្រភពរ៉ូម៉ាំងសិតត្រង់ព្រំប្រទល់សមុទ្រក្រហមថែមទៀតផងនៅកំពង់ផែអូកែវគេបានរកឃើញត្រាមានអក្សរសំស្ក្រឹតមេដៃមាសមានកាលបរិច្ឆេទឆ្នាំ1952មានរូបសំណាកព្រះចៅអង្គតូនីននិងចម្លាក់ថ្មផ្សេងផ្សេងមកពីតំបន់មេឌីទេរ៉ាណេថែមទៀតផងខាងវិស័យសេដ្ឋកិច្ចវិញក្នុងសម័យនគរភ្នំមានឈ្មោះថាថ្កុំថ្កាងណាស់កសិកម្មមានការរីកលូតលាស់ចម្រើនខ្លាំងដោយសារតែមានជោគជ័យក្នុងនយោបាយទឹករហូតដល់ឯកសារចិនកត់ត្រាថាទីព្រោះមួយឆ្នាំគេច្រូតបាន3រដូវខាងពាណិជ្ជកម្មក្រៅពីកំពង់ផែអូកែវដែលជាកំពង់ផែអន្តរជាតិទទួលនាវាផ្ទុកទំនិញធំធំពីគ្រប់ទិសទីអាណាចក្រភ្នំមានបច្ចេកទេសក្នុងការធ្វើសំពើធំធំដើរតាមសមុទ្រដែលតាមឯកសារចិនបញ្ជាក់ថាសំពើមានប្រវែង30ម៉ែត្រដែលមានក្បាលនិងកន្សៃមានរាងជាក្បាលនិងកន្ទុយត្រីខាងវិស័យអប់រំវិញក៏មានការរីកចម្រើនខ្លាំង
ព្រះអង្គសាសនាចិនបានបញ្ជាក់ថាអាណាចក្រភ្នំមានសិភើនិងមានកន្លែងរក្សាទុកបណ្ណាសាភាសាខ្មែរជាភាសាប្រើទូទៅឯភាសាសំស្ក្រឹតជាភាសាផ្លូវការខាងវិស័យសាសនាវិញអ្នកនគរភ្នំកាន់សាសនាធំធំពីរមកពីឥណ្ឌាគឺព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាហើយជាទូទៅព្រះពុទ្ធសាសនាមហាយាន ដែលលាជំរោះគ្នាទៅនឹងជំនឿអារក្សអ្នកតាមេបាដែលជាជំនឿដើមរបស់អ្នកនគរភ្នំត្រូវបានប្រជារាស្ត្រនគរភ្នំគោរពបូជាជាទូទៅចំណែកខាងការទុកដាក់សពក្នុងសម័យនគរភ្នំវិញមានដូចតទៅនេះពិធីបូជាសពព្រះមហាក្សត្រត្រូវធ្វើឡើង7ថ្ងៃក្រោយពេលចូលទីវង្គតព្រះសពត្រូវរុំយ៉ាងស្អាតហើយដង្ហែទៅមាត់ទន្លេដោយមានសម្លេងដូរតន្ត្រីស្គរប្រគំនិងរបាំសក្ការៈកំដរផង ព្រះសពរបស់ព្រះរាជាត្រូវបូជាលើគំនរអស់មួយព្រះធាតុត្រូវគេរើសដាក់ក្នុងកោដ្ឋមាសដែលទីបំផុតគេយកទៅទម្លាក់ក្នុងទឹកទន្លេឬសមុទ្រសពពួកមន្ត្រីធំៗត្រូវបូជាក្នុងរយៈពេល3ថ្ងៃក្រោយពេលអនិច្ចកម្មហើយអតិធិធិត្រូវដាក់ក្នុងកោដ្ឋប្រាក់រួចយកទៅទម្លាក់ក្នុងទឹកទន្លេចំណែកជនធម្មតាវិញពិធីទុកដាក់សពនេះមាន4បែបគឺបូជាដោយភ្លើងឬកប់ក្នុងដីឬបោះចោលក្នុងទឹក ឬក៏ដាក់ហាលខ្យល់កណ្ដាលវាលទុកឲ្យសត្វស៊ីជាចំណីឯការកាន់ទុកវិញគឺគេកោសក់និងកោពុកមាត់ខាងវិស័យស្ថាបត្យកម្មនិងចម្លាក់វិញក្រៅពីប្រាសាទដែលសង់ដោយលោកភ្នំគ្មានប្រាសាទណានៅគង់វងល្អទេតែគេសន្និដ្ឋានថាប្រាសាទទាំងឡាយក្នុងសម័យនោះក៏សាងឡើងដោយឥដ្ឋដោយគេអាចរកឃើញខឿនសំណង់ផ្សេងៗអំពីឥដ្ឋនៅកំពង់ផែអូកែវនិងនៅអង្គរបុរីខាងសិល្បៈបដិមា គេបានរកឃើញព្រះពុទ្ធរូបនិងទេវរូបជាច្រើននៅតំបន់ភ្នំដាស្រុកព្រៃកបាស់ខេត្តតាកែវដូចជាព្រះពុទ្ធរូបវត្តរំលោករូបព្រះវិស្ណុព្រះពលរាមព្រះកល្កិនព្រះក្រឹស្នគូវឌ្ឍនៈស្នាដៃទាំងអស់នេះនៅមានលក្ខណៈជាឥណ្ឌានៅឡើយពលគឺរូបទាំងនោះនៅមានរាងធាត់ៗកាច់ចង្កេះនិងមានធ្នូឬក្រចកសេះឬជន្ទល់ទ្រថែមទៀតផង